បាទសូមគោរពនឹងជម្រាបសួរបងបងមួយមួយទាំងអស់គ្នា។ បាទថ្ងៃនេះឃ្លាំង007សូមបង្ហាញនៅឡានចំនួន2គ្រឿងតែម្ដង។ បាទមានចំណុះ2តោនកន្លះដូចគ្នា។ បាទខុសគឺខុសឆ្នាំ។ បាទបោះកូរ៉េគឺឆ្នាំ2005 បាទឯបោះចិនគឺឆ្នាំ2025។ បាទខ្លាញ់គោ។ បាទយើងក៏លេខមើលបោះកូរ៉េ។ បាទឆ្នាំ2005 បាទបំពាក់ជាមួយនឹងឈុតទូស្ងួត។ បាទតកេ5គ្រាប់។ បាទស្អាតទូស្ងួតនេះ ទូក្លាសេនេះគឺស៊ីនពីកូរ៉េ។ បាទសភាពខាងក្នុងកាប៊ីន បាទស្អាត។ បាទដៃទ្វារឲ្យស្អាត កញ្ចក់ចុះឡើងគឺមានប៊ូតុងអូតូ។ បាទប្រើដោយប៊ូតុងអូតូចុច។ បាទសាក់ស៊ីសូមធានាជូន។ បាទសាក់ស៊ីគឺមួយដើមពេញ។ បាទធានាជូនអត់មានកាត់តសាក់ស៊ីអីទេ។ បាទស្អាតណាស់។ បាទទូក្លាសេក៏ស្អាតដែរ។ បាទមេអត់មានច្រេះទេ។ បាទមេទ្វារ បាទកៅស៊ូរស់ទាំងអស់។ បាទប្រភេទទូក្លាសេ។ បាទយើងមើលប៉ុងជើងក្រោមវិញ។ បាទប្រភេទប៉ុង បាទគឺគេហៅថាប៉ុងហ្វ្រាំងប្រេងធម្មតា។ បាទមិនមែនប្រើខ្យល់ទេ។ បាទសម្ពោះ2តោនកន្លះឆ្នាំ05។ បាទសាក់ស៊ីបាទស្អាត អត់មានពុក អត់មានកាត់ត។ បាទខ្ញុំធានាជូន។ បាទឃ្លាំង007អូតូលក់តែឡានស្អាតស្អាត អត់មានប្រវត្តិកាត់តសាក់ស៊ី។ បាទឡានស្អាតស្អាតតែម្ដង។ បាទបងបងដែលមានបំណងចង់មកមើលឡាននេះ បាទអាចមកមើលបាននៅឃ្លាំង007អូតូ។ បាទមានអាសយដ្ឋាននៅខាងលិចវត្តក្មួយ។ បាទចម្ងាយ500ម៉ែត្រនៅលើវិថីហាណូយ។ បាទនេះគឺឡានចំណុះ2តោនកន្លះឆ្នាំ05 បាទរបស់កូរ៉េ។ បាទជើងខាងមុខគឺស្អាត។ បាទអត់មានពុកបន្តិចណាទេ។ បាទប្រព័ន្ធជើងខាងមុខ បាទស្អាតណាស់។ បាទនេះគឺឆ្នាំ05ចំណុះ2តោនកន្លះ។ បាទនេះគឺគុណភាពរបស់កូរ៉េនៅឆ្នាំ2005។ បាទយើងមកមើលគុណភាពរបស់រថយន្តប្រទេសចិនវិញម្ដង។ បាទយើងមើលថាស្អាត។ បាទលើងគឺរំលេចដល់ LED។ បាទស្របពេលទៅនឹងបច្ចេកវិទ្យាជឿនលឿននៅពេលបច្ចុប្បន្ន។ បាទឡាននេះគឺបំពាក់ជាមួយនឹងឈុតទូស្ងួត។ បាទមានមុខហើយស្រេច។ បាទកង់ បាទបំពាក់ជាមួយនឹងតកេ6គ្រាប់។ បាទកង់ថ្មី។ បាទដោយសារឡានថ្មីឆ្នាំ025ខ្លាញ់គោ។ បាទថ្មី។ បាទដៃចង្កូតស្អាតណាស់។ បាទមាន highlight inox ទៀត។ បាទដៃចង្កូតគេ បាទស្អាតស្អាតណាស់។ បាទនោះគឺប៊ូតុងសម្រាប់កាច់បំភ្លឺភ្លើង។ បាទដៃទ្វារ បាទស្អាតណាស់។ បាទកញ្ចក់គឺប្រើប្រព័ន្ធចុចប៊ូតុងអូតូ។ បាទស្អាតណាស់។ បាទសាក់ស៊ីស្អាតធំរឹងមាំ។ បាទមិនចាញ់របស់កូរ៉េទេ។ បាទធុងម៉ាស៊ូតគឺ highlight ពណ៌ស។ បាទ highlight ពណ៌សធុងម៉ាស៊ូត។ បាទយើងមើលកម្រាស់សាក់ស៊ីគឺមិនជាងជាមួយនឹងរបស់កូរ៉េទេ។ បាទគុណភាពរបស់កូរ៉េដែរ។ បាទតកេ6គ្រាប់។ បាទបងបងអាចមកមើលបាននៅឃ្លាំង007អូតូ។ បាទអ្វីដែលខុសគ្នារវាងឡានកូរ៉េនិងឡានរបស់ប្រទេសចិន បាទយើងនឹងពិនិត្យមើល។ បាទទៅមើលប្រព័ន្ធប៉ុង។ បាទប៉ុងគឺប៉ុងហ្វ្រាំងខ្យល់សុទ្ធ។ បាទបងបងដែលធ្លាប់ប្រើឡានដឹកគឺដឹងហើយ នោះគឺប្រព័ន្ធប៉ុងចលសុទ្ធ។ បាទបោះកូរ៉េគឺអត់មានទេ។ បាទប្រើប្រេងធម្មតាទេ។ បាទអញ្ចឹងបងបងដែលចង់ទិញឡាននេះទៅយកទៅប្រើប្រាស់គឺមិនបាច់កែប្រព័ន្ធខ្យល់ទេ។ បាទស៊ីនពីរោងចក្រ បាទមានហើយស្រេចតែម្ដង។ បាទសាក់ស៊ីធំក្រាស់ល្អរឹងមាំធានាដល់ការដឹកធ្ងន់។ បាទស្អាតណាស់។ បាទប៉ុងខ្មៅក្រឹបឡានខ្លាញ់គោ។ បាទឆ្នាំ2025។ បាទបងបងដែលមានបំណងចង់ទិញដាច់វាយដូក៏ដូចជាបងមលួសមកអាចមកមើលបាន។ បាទមញ៉េគឺមញ៉េមានមញ៉េ បាទចាក់គ្រាន់ការកំសាន្តរបស់បងបងពេលធ្វើដំណើរ។ បាទកុំឲ្យងួយដេក។ បាទនោះយើងមានប៊ូតុងភ្លើងហ្វាឡើងចុះ។ បាទ សេរីទៅតាមតម្រូវការបាទនេះដៃលេខបាទរចនាស្រស់ស្អាត highlight បាទនោះប្រព័ន្ធហ្វ្រាំងបាទថ្មីខ្លាញ់គោតែម្ដងបាទនោះគឺឈុតថែមដោយតគេបាទបាទដៃទ្វារគេស្អាតណាស់បាទពណ៌ខ្មៅបាទស្អាតមែនតើបាទបងមុំដែលមានបំណងចង់ទិញដាច់វាយដូរក៏ដូចជាបងមលុះបាទអាចមកមើលបានបាទទាំងឡានថ្មីខ្លាញ់គោទាំងឡានមួយទឹកក្រដាសពុនបាទអាចមកមើលបានបាទជើងក្រោមបាទស្អាតណាស់រឹងមាំបាទកញ្ចែងក្តៅកញ្ចែងចិនជាក់បាទស្អាតណាស់បាទបងអាចមកមើលបានបាទឈុតនេះពិតជាស្រស់ស្អាតណាស់បាទអញ្ចឹងសម្រាប់ឡានទាំងពីរគ្រឿងនេះបាទបងអាចប្រៀបធៀបគ្នាបានបាទមួយគឺ2កន្លះ05របស់កូរ៉េមួយទៀតគឺ2កន្លះឆ្នាំ2025របស់ចិនបាទសូមអរគុណច្រើន។